ទាំងអស់គ្នានៅក្នុងថ្ងៃនេះខ្ញុំអត់ដុតមន់ជាមួយសាយងចេកញ៉ាំនេះខ្ញុំមានមន់ចំនួន2ឡើងល្អមែនតើហ្មងហើយមន់យើងឡើងធំអញ្ចឹងហ្មងណាបន្តមកទៀតនេះសាយងចេកក៏មានចំនួន2ដែរហើយនេះខ្ញុំផលជាមួយនឹងតាក់កូកាដើម្បីដុតមន់ហ្នឹងណាតោះឥឡូវហ្នឹងចាប់ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាដំបូងឡើយខ្ញុំចាប់ដើមលាងសម្អាតមន់នេះវាស្អាតសិននេះខ្ញុំប្រើអំបិលដើម្បីលាងមន់ហ្នឹងនេះឥឡូវនេះខ្ញុំចាប់ផ្ដើមយកមន់នេះមកកាត់នេះបន្តមកទៀតខ្ញុំចាប់ផ្ដើមប្រឡាក់គ្រឿងមន់មានរំដេងខ្ទឹមសគល់ស្លឹកគ្រៃហើយនិងល្បុក្រូចសើចម្សៅស៊ុបអំបិលម្រេចទឹកប្រេងខ្យងតមកទៀតខ្ញុំចាប់ផ្ដើមច្របល់វាឲ្យសព្វនេះឥឡូវនេះខ្ញុំបានច្របល់វាសព្វហើយខ្ញុំទុកវាចូលជាតិសិនឥឡូវនេះខ្ញុំចាប់ផ្ដើមហាន់សាយងចេកឥឡូវនេះខ្ញុំរៀបចំដុតមន់នេះខ្ញុំដាក់សាយងចេកពីក្រោម ឥ
មន់បានប្រឡាក់មិញនឹងចូលចាក់តាកូកាចូលឥឡូវនេះខ្ញុំចាប់ផ្ដើមបុកទៅហើយកោះកុងនេះខ្ទឹមសម្ទេសទុំស្ករសម្សៅស៊ុបបន្តិចខ្ញុំដាក់ទឹកក្រូចឆ្មាទឹកត្រីជាមួយនឹងទឹកក្តៅអូទឹកត្រីរបស់យើងនេះឡើងទំនងមែនតើហ្មងណាល្មមឆ្ងាញ់នេះឥឡូវនឹងមាត់ដុតគោកាស្យងចេករបស់យើងបានឆ្អិនហើយអូយក្លិនវាឡងឈ្ងុយមកហ្មងណាខ្ញុំចាប់ផ្ដើមដួសវាយកទៅញ៉ាំអូយណែស្យងចេករបស់យើងឆ្អិនល្អខ្លាំងណាអូយក្លិនវាឡងឈ្ងុយមកហ្មងណាឥឡូវនេះចាប់ដើមភ្លក់ជាមួយខ្ញុំទាំងអស់គ្នាណែអូយទំនងមែនតើហ្មងណាដឹងតែឆ្ងាញ់ហ្មងជាតិខ្លាំងមែនតើហ្មងណាជាមួយទឹកត្រីរបស់យើងហូរជូរអូយឆ្ងាញ់ខ្លាំងណាអូយស្យងចេកយើងរៀងក្តៅស្យងចេកវិញឡើងផ្អែមហ្មងអូយស្យងចេកយើងហ្នឹងក៏ឆ្ងាញ់ណាស់នេះអរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំហើយជួបជាមួយខ្ញុំក្នុងវីដេអូជាបន្តទៀតអរគុណច្រើនបាយបាយ